รุณสุดได้โลกสไตร์ในกันยะหนึ่งปริมาณได้กำปงแต่บางสลับการวิธีสายปอดมีนระบบวัตถุวิโยได้สายตอดปีริธนีพนมปิงเปรกอง100 3.3 เมกะเฮิรตซ์สายบรรทอขายเปอร์เซ็นต์นุเปรกอง100 2.3 หนึ่งบรรทอขายบันดาบองหนึ่งขายซิมเรียบได้มีนเปรกองรวมขึ้นไป88 FM หนึ่งสายบรรทอเตอวัตถุกรมสร้างได้มีนเปรกอง94.5 FM ริธนีพนมปิงจะลงในสลับจิติมาตรีนี่ก็เชี่ยการวิธีปอดมีนประจำพฤกษ์ไงตีมาพยมวยตัวละได้รีบจอมจุนดาวนิขยมเชนสุริยะพร้อมแตงสหการในการวิธีสายปอดมีนดตัยติดบนจุดเรียบจูนปีปอดมีนลำอัดสำหรับไงนี้จิบธรรมสมจุนจำลองเจิงปอดมีนสำคัญจุมนสันมีตะการปอดมีนสำคัญในไงนี้มีโดยเชี่ยจะปนปดอลจุมนุ้ยเชียงมือซานดอลลาร์สหรัฐอเมริกาดอกัมพูชีขนมการถ่ายต้อมสกปรกมีด้าหนึ่งตีรัวลูกกำสคันหนึ่งจะเจ๊ปีปัญหาจนผิดคลุ้นขณะได้รัฐพิบาลสำเร็จบรรกายไปสมาชิกคณะกรรมการตีมวยประสพีจูบเพียซ่าจมวยหนึ่งสังคมสิวัลอัมพีปัญหาสมนุทั้งไงตีบวนวิจิการจิตไงประกาศรัฐพลบัดดบเลิกตีปีจิเพลกาปอดมีนอันตรจิตทั้งไงนิวินลูกวิโดโดสบัดจูกันดำน้ำจีประธานีทัพได้ในทั้งไงตีมาไพ่ขายตัวแหล่สตกิจอังเลหนึ่งแถลจบปีกันดอกสัญญาบุญพิร้อยในชั้นปีป้อนดับแรมอาลมองทางกรมทีมกอมโตรซีจีเนบัญจนห่อเอกดับรำปีปอดมินรหะบ้านโลมีนึกนุ่งวัตถุขม้อันตรจิตวิโยแอฟเอ็มปอดมินจิตจับปอดมีนจิตได้เนียงขยมประดามจิตดำบงในไงนี้นิยายอัมพีจะปนปดอลจุมนุยเชียงมือไซด์ดอลลาร์สหรัฐอเมริกาดอกกัมพูชีขนมการไทยตอมสกปรกมีด้านหนึ่งตีรัวประเทศจะปนมันปดอลจุมนุยอัดสำน้องเชียงมือไซด์ดอลลาร์ดอกประเทศกัมพูชีสำหรับกรมโรงปงเรื่องประปอนไทยตอมสกปรกมีด้านหนึ่งตีรัวนักขาดกำปงจามพิธีจะหัตถเลขาเลือกกิจสัญญาปดอลจุมนุยอัดสำน้องนี้บานทัวล้างในไงตีมาไพ่ขายตัวล้านในวิลเลียมมองใบรัสเซียในซาประจุมทมในสถานตูจะปนเลนเดดริกาบันทมปอดมินีรัฐบาลในประเทศญี่ปุ่นบานสำหรับประดอยจำนวนอัดสำนองจำนวน1,410,200 ดอลลาร์อเมริกสำหรับกำรงประปอนทายตอมสกปรกไม่ได้นังติรุในเขตกำปงจามการประกาศประดอยจำนวนอัดสำนองนี้ทุลังขนมปิธีเจ้าฮัตเลขาระเวงโลกูมาโรยุจิไอแกอริจตูดวิสมัยนังเป็นสมรรถเพียบนังโลกสระอิจาฮารากาโซโกดำนางไอองการมูลนิธิญี่ปุ่นในทางไงตีมาไพ่คาตลาในสถานตูดญี่ปุ่นประจำกัมพูชีกำรงทาวิกาอุปธรรมระบบองค์การกระรัฐพิบาลญี่ปุ่นนี้นังประดอตักประดอมูลนิธิญี่ปุ่น PHJ สำหรับปงเรื่องวิสัยสุขาภิบาลในเขตกำปงจามบัตามโลกมาโรยุจิไอแกอริจตุดวิสมัยประจำประเทศกัมพูชีบานทลายท้าริรัฐพิบาลกัมพูชีกำปงขัดข้อมทัวไอประสาล้างในสถานพิบสุขภิบเมดานังติรุดำใบอภิวัตในวิสัยสุขาภิบาลไอแกอริจตุดได้รุ่มนี้บานบรรโตท้ารัฐบาลญี่ปุ่นกำปงช่วยปงเรื่องดอกกิจขัดคำปรังปรายดับใบอภิวัตระบบประชาชนกัมพูชีดับดาวในจำนวนอุปธรรมเลือกกำรงจิจรันแบบมีดูเชียกายลมอ้อสำนองอาเกียสุขภิบาลในการบรรดาทุนเทียนมนุษย์ในขนมวิสัยสุขภาพไม่ได้นังติรุได้ไล่ลูกสไลอิชิฮารานิยกาองการมูลนิธิญี่ปุ่นในสถานตูดญี่ปุ่นบ่ายดังท้าองการ PHJ บานบังการกรรมวิธีนี้ดับใบเอาสุขภาพไม่ได้นังติรุบานประสาล่างอระยะเปรดับชนะในขนมแคดกำปงจามกูบัญญัติธานิมันแมนชิเลิกตีมูนเตได้รัฐพิบาลญี่ปุ่นประดอจำนวนดอลกัมพูชีสำหรับทายต้อมนังปงเรื่องประปอนทายต้อมสกปรกเมด้านังเตรุจะบรรทบปีเป็นจอบกิจประชุมระเวียงคณะปะประชาชนกัมพูชีนังคณะปะสังครุจิตกับปิรัสเซียมองใบทางตีมาภัยขายตัวล้านในเวมีนรัสเพียตะเลแหลกคณะสมบัติขนมการเจริญอาแกเลขาธิการในอาแกเลขาธิการงในบรรทอนมีการสำรัจแบบหน้าในลายเตะโปลคือคณะปะประชาชนกัมพูชีนังคณะปะสังครุจิตในแต่คล้ายกำเนิดคณีในลายจุดปุ๊บปัญหานี้รีกาปดมีนบรรทัดเดเจนสุจิตาคล้ายแต่การกรมเนสาปอดเมนในวิมินรัฐสภาบรรทปีบรรจักไปประชุมจอจาคณีระเวียงคณะปะประชาชนกัมพูชีได้หากัตถา CPP ในคณะปะสังครุจิตได้หากัตถา CNRP กาปีรัสเซียมองใบไทยตีมาไพ่ไทยต่อราชนำปีปอนดับบุญโลกบัญชันประเทศกรมการเงินจอจากคณะปะประชาชนกัมพูชีบานมีประสาทาสกได้เพียงฉบับกจบได้กรมการเงินคณะปะแต่งปีบานจอจากคือไตรไรคณิจรันปนตาบานคลายกำเนิดขึ้นเลยจำนวนกำนัดปีและคณะสมบัติครองการเจริญอาแกเลขาธิการดังอาแกเลขาธิการร้องกจบโลกบัญชันบานบรรทอท้าจุปูปัญหาใน CPP ทีมตีเอาไปกระจนเมียนอายุจากปี30 ชนล้างให้มีกำหนดปปทจากปีอดมศักดิ์ทราบในฉบับในการตุดเศรษฐกิจนังอัศสาไปกระจนนุกกระเตยมีบัตรปิศาจคางการเงียบัชนาดนังปิศาจเตยมีสัญญาขมายแต่หมวยกดจำนายอาคาง CNRP วิ้งจังเอากำหนดท่าไปกระจนเตยมีอายุจากปี25 ชนล้างนังมีกำหนดปปทจากปีสัญญาบัตรอดมศักดิ์ทราให้มันกำหนดปีบัตรปิศาจการเงียบัชนาดอุเต
ដោយឡែកលោកគួយប៊ុនរឿនតំណាងក្រុមការងារនៃ CNRP បានលើកឡើងថាក្រុមការងារនៃគណៈបកទាំងពីរបានជជែកគ្នាទទួលបានលទ្ធផលច្រើនលើសេចក្តីព្រាងច្បាប់រៀបចំកជបការពិភាក្សាលម្អិតនៃការបង្កើតច្បាប់នេះគឺការពារកុំឲ្យមានបាតុភិបណាមួយកើតឡើងនៅក្រៅការបោះឆ្នោតនិងអាណត្តិក្រោយៗទៀតដោយការបោះឆ្នោតមុននោះទេយ៉ាងណាក៏ដោយលោកប៊ុនឆិនបានបញ្ជាក់ថាសេចក្តីព្រាងច្បាប់កជបដែលគណៈបកទាំងពីរបានសម្រេចគឺមាន7ជំពូកនិង66មាត្រាក្នុងនោះសមាជិកកជបទាំង9រូបត្រូវមានអាណត្តិ5ឆ្នាំគិតចាប់ពីការតែងតាំងចូលកាន់តំណែងចំពោះបញ្ហាខ្វែងគំនិតគ្នានេះគឺមានតែបន្តិចបន្តួចប៉ុណ្ណោះតែយ៉ាងណាក្រុមការងារគណៈបកទាំងពីរនឹងបញ្ជូនទៅកាន់ថ្នាក់ដឹកនាំកម្ពុជាជាអ្នកសម្រេចจะបន្តមកនិយាយអំពីព្រឹត្តិការណ៍ជាតិដដែលអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1រដ្ឋសភានឹងជួបពិភាក្សាជាមួយនឹងមន្ត្រីទូតអូស្ត្រាលីនិងតំណាងប្រជាពលរដ្ឋស្ដីពីបញ្ហាជនភៀសខ្លួនពីអូស្ត្រាលីមកកាន់កម្ពុជានៅថ្ងៃទី21តុលានៅវិមានរដ្ឋសភាកិច្ចជំនុំនេះធ្វើឡើងខណៈដែលរដ្ឋាភិបាលបានប្រកាសជាថ្មីថាខ្លួនមិនផ្លាស់ប្ដូរចំពោះកិច្ចព្រមព្រៀងទទួលជនភៀសខ្លួននោះឡើយព័ត៌មាននេះសូមស្ដាប់សេចក្តីរាយការណ៍ពីសាវិសាលលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1រដ្ឋសភានឹងជួបសវនាការជាមួយតំណាងស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាដើម្បីពិភាក្សាអំពីបញ្ហាជនភៀសខ្លួននៅវិមានរដ្ឋសភាវេលាម៉ោង3រសៀលនាថ្ងៃទី21ខែតុលាស្អែកនេះបើតាមសេចក្តីជូនដំណឹងរបស់ខុទ្ទកាល័យលោកកឹមសុខានាថ្ងៃទី20ខែតុលានេះសេចក្តីប្រកាសព័ត៌មានដដែលបានបញ្ជាក់ទៀតថាក្នុងថ្ងៃជាមួយគ្នានោះលោកកឹមសុខានឹងជួបជាមួយនឹងតំណាងយុវជននិងសហគមន៍នៅវិមានរដ្ឋសភានៅវេលាម៉ោង9ព្រឹកដោយឡែកនៅវេលាម៉ោង3រសៀលនឹងជួបជាមួយតំណាងស្ថានទូតអូស្ត្រាលីគូបញ្ជាក់ថាការពិភាក្សាពីបញ្ហាជនភៀសខ្លួនអូស្ត្រាលីពីសំណាក់លោកកឹមសុខាជាមួយតំណាងប្រជាពលរដ្ឋនិងមន្ត្រីទូតអូស្ត្រាលីនេះគឺធ្វើឡើងបន្ទាប់ពីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី18ខែតុលាដែលបានសម្ដែងក្តីសោកស្ដាយចំពោះតំណាងរាស្ត្រទាំង123រូបដែលទទួលបានអាសនៈនៅក្នុងរដ្ឋសភាភ្លេចពីទុក្ខវេទនារបស់ប្រជាពលរដ្ឋខណៈដែលតំណាងរាស្ត្រទាំងអស់មិនបានចេញមកទទួលញត្តិរបស់ខ្លួនតាក់ទងទៅនឹងការប្រឆាំងនឹងកិច្ចព្រមព្រៀងទទួលជនភៀសខ្លួនអូស្ត្រាលីកាលពីថ្ងៃទី17ខែតុលាកន្លងទៅនេះការទទួលយកជនភៀសខ្លួនអូស្ត្រាលីមករស់នៅលើទឹកដីកម្ពុជាកំពុងក្លាយជាបញ្ហាដ៏ក្តៅគគុកមួយក្នុងសង្គមកម្ពុជាបច្ចុប្បន្នខណៈដែលប្រជាពលរដ្ឋមួយចំនួនបានធ្វើបាតកម្មប្រឆាំងតវ៉ាទៅនឹងកិច្ចព្រមព្រៀងនេះយ៉ាងណាក៏ដោយកាលពីថ្ងៃទី17ខែតុលាកន្លងទៅរដ្ឋាភិបាលកម្ពុជាបានប្រកាសជាថ្មីថាការទទួលជនភៀសខ្លួនអូស្ត្រាលីគឺជាកាតព្វកិច្ចរបស់កម្ពុជាដែលជារដ្ឋភាគីនៃអនុសញ្ញាអន្តរជាតិស្តីពីជនភៀសខ្លួនជាមួយគ្នានេះកម្ពុជាក៏នឹងទទួលយកតែជនភៀសខ្លួនទាំងឡាយណាដែលស្ម័គ្រចិត្តមកកម្ពុជាតែប៉ុណ្ណោះការបញ្ជាក់បែបនេះគឺធ្វើឡើងនៅក្នុងជំនួបក្រៅផ្លូវការនៃកិច្ចប្រជុំអាស៊ីអឺរ៉ុបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកតូនីអាបតនាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីជាយើងមិនទាន់ទៅណាឆ្ងាយពីប្រធានបទនិយាយអំពីការតវ៉ាក៏ដូចជាការពិភាក្សាពាក់ព័ន្ធទៅនឹងការបញ្ជូនជនភៀសខ្លួនមកប្រទេសកម្ពុជានៅឡើយទេលោកម៉ៅពិសេសដែលជាប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានបញ្ជាក់ឲ្យដឹងថាលោកនឹងមិនបានចូលរួមពិភាក្សាជាមួយនឹងលោកកឹមសុខាអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបកសង្គ្រោះជាតិឡើយជុំវិញការតវ៉ាប្រឆាំងទៅនឹងជនភៀសខ្លួនពីអូស្ត្រាលីមកកម្ពុជានៅថ្ងៃទី21តុលាការខកខាននេះដោយសារតែលោកម៉ៅពិសេសមានភារកិច្ចមមាញឹកនិងដោយសារតែការជូនដំណឹងកំណត់នៃការពិភាក្សាឆាប់រហ័សពេករាយការណ៍ព័ត៌មានបន្ថែមដោយអ៊ុនសុកឡាក្រោយពីលោកកឹមសុខាអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបកសង្គ្រោះជាតិបានផ្ញើលិខិតអញ្ជើញតំណាងប្រជាពលរដ្ឋក្រមយុវជននិងអ្នកតវ៉ាប្រឆាំងនឹងជនភៀសខ្លួនអូស្ត្រាលីឲ្យចូលជួបពិភាក្សានៅការិយាល័យរបស់លោកកឹមសុខានៅព្រឹកថ្ងៃអង្គារទី21ខែតុលាជាការឆ្លើយតបលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានបញ្ជាក់ឲ្យដឹងថាលោកនឹងមិនបានចូលជួបពិភាក្សាជាមួយលោកកឹមសុខាអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបកសង្គ្រោះជាតិឡើយជុំវិញការតវ៉ាប្រឆាំងនឹងជនភៀសខ្លួនអូស្ត្រាលីមកកម្ពុជានៅថ្ងៃទី21ខែតុលាខាងមុខការខកខាននេះដោយសារតែលោកម៉ៅពិសេសមានភារកិច្ចមមាញឹកនឹងដោយសារតែការជូនដំណឹងកំណត់ការពិភាក្សាឆាប់រហ័សពេកប៉ុន្តែយ៉ាងណាក៏ដោយការជួបពិភាក្សានេះនឹងប្រព្រឹត្តទៅដោយការគ្រោងទុកដោយការគ្រោងទុកដោយសារតែក្រៅពីលោកម៉ៅពិសេសក៏នឹងមានតំណាងប្រជាពលរដ្ឋក្រមយុវជននិងអ្នកតវ៉ានៅតែចូលរួមពិភាក្សាជាមួយលោកកឹមសុខាដដែលជុំវិញការតវ៉ាប្រឆាំងនឹងជនភៀសខ្លួនអូស្ត្រាលីមកកម្ពុជាបាទខ្ញុំបានទទួលដំណឹងនឹងហើយប៉ុន្តែខ្ញុំផ្ទាល់គឺដោយសារតែការជូនដំណឹងរបស់គាត់ហ្នឹងវាខ្លីពេកហើយខ្ញុំមានភារកិច្ចជាប់រវល់ការងារផ្សេងខ្ញុំនឹងមិនបានទៅចូលរួមជាមួយគាត់ទេថ្ងៃស្អែកហ្នឹងប៉ុន្តែតំណាងរបស់ខ្ញុំខាងសហព័ន្ធនិស្សិតបញ្ញវន្តក៏ដូចជាខាងប្រសង់សហគមន៍អីគឺពួកគាត់នឹងទៅចូលរួមជាមួយគាត់បាទ
ទោះបីជាមិនបានចូលរួមពិភាក្សាក៏ដោយប៉ុន្តែលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានបញ្ជាក់ថាការពិភាក្សានៅថ្ងៃទី21ខែតុលាគឺក្រុមតំណាងប្រជាពលរដ្ឋក្រមយុវជននិងអ្នកតវ៉ានឹងលើកឡើងពីការព្រួយបារម្ភរបស់ពួកគាត់ជុំវិញការទទួលជនភៀសខ្លួនពីអូស្ត្រាលីមកកម្ពុជាថាតើនៅពេលដែលមានការបញ្ជូនខ្លួនពួកគាត់មកនឹងមានបញ្ហាប្រឈមអ្វីខ្លះកើតឡើងបាទគឺគ្មានអ្វីក្រៅពីជជែកគ្នាអំពីកង្វល់របស់ពួកយើងដែលយើងឈឺឆ្អាលហើយយើងយល់ឃើញនៅបញ្ហាដែលអាចជាគ្រោះមហន្តរាយដល់ប្រទេសកម្ពុជាក្នុងការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីហើយអញ្ចឹងគឺយើងនឹងបង្ហាញអ្វីដែលយើងយល់ឃើញក៏ដូចជាបង្ហាញញត្តិរបស់យើងដែលមិនទាន់ត្រូវបានខាងតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនឹងដែលយើងគ្រោងនឹងផ្ញើជូនយើងដាក់តាំងពីថ្ងៃទី27គឺយើងអាចបង្ហាញអានឹងទៅដល់គាត់គូបញ្ជាក់ថាការអញ្ជើញតំណាងប្រជាពលរដ្ឋក្រមយុវជននិងអ្នកតវ៉ាប្រឆាំងនឹងជនភៀសខ្លួនអូស្ត្រាលីឲ្យចូលជួបពិភាក្សានៅការិយាល័យរបស់លោកកឹមសុខានៅព្រឹកថ្ងៃអង្គារទី21តុលាបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាចេញសេចក្តីថ្លែងការណ៍ថ្កោលទោសថាតំណាងរាស្ត្រជាប់ឆ្នោតទាំង123រូបថាបានអង្គុយនៅក្នុងបន្ទប់នៃវិមានរដ្ឋសភាមានផាសុកភាពមានម៉ាស៊ីនត្រជាក់ហើយភ្លេចពីទុកវេទនារបស់ប្រជាពលរដ្ឋដែលឈរតវ៉ានៅខាងមុខវិមានរដ្ឋសភាទាំងកណ្ដាលថ្ងៃក្តៅកាលពីថ្ងៃទី17ខែតុលាកន្លងទៅលោកម៉ៅពិសេសបានបញ្ជាក់ថាពួកគាត់បានចុចប៉ះចំណុចពិសេសរបស់ក្រុមអ្នកតំណាងរាស្ត្រទាំងនោះទើបមានការអន្តរាគមន៍និងលើកយកមកពិភាក្សាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM ចានៅតែបន្តនិយាយអំពីព័ត៌មានជាដដែលប្រទេសជប៉ុននឹងបញ្ជូនក្រុមអ្នកសង្កេតការកំណែទម្រង់កោជបមកកាន់ប្រទេសកម្ពុជាដើម្បីជួយសម្របសម្រួលទៅដល់កំណែទម្រង់ការបោះឆ្នោតក្រុមអ្នកសិក្សាស្រាវជ្រាវកំណែទម្រង់នៃប្រទេសជប៉ុនដឹកនាំដោយប្រធាននាយកដ្ឋានផែនការនិងជំនួយតាមប្រទេសទី1នៃអគ្គនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិរាយការណ៍ព័ត៌មាននេះដោយសុភ័ណ្ឌវេហាប្រទេសជប៉ុននឹងបញ្ជូនក្រុមអ្នកសិក្សាស្រាវជ្រាវផ្នែកបច្ចេកទេសនៃកំណែទម្រង់កោជបមកកាន់ប្រទេសកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែតុលាឆ្នាំ2014ការបញ្ជូនអ្នកស្រាវជ្រាវមកកាន់ប្រទេសកម្ពុជាគឺដើម្បីស្ទាបស្ទង់កំណែទម្រង់កោជបនិងសេចក្តីត្រូវការរបស់ប្រទេសកម្ពុជាក្នុងការសម្រួលនឹងការអនុវត្តការបោះឆ្នោតប្រកបដោយតម្លាភាពនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតជប៉ុនប្រចាំកម្ពុជាចុះថ្ងៃទី20ខែតុលានេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជាបានបន្ថែមថាក្រុមសិក្សាស្រាវជ្រាវផ្នែកបច្ចេកទេសការបោះឆ្នោតនៃប្រទេសជប៉ុននឹងដឹកនាំដោយលោកតាដាយូគីម៉ាយ៉ាស៊ីតាប្រធាននាយកដ្ឋានផែនការជំនួយតាមប្រទេសទី1នៃអគ្គនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិនិងមានសមាជិកចំនួន4រូបមកពីទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុន JICAអំឡុងពេលស្នាក់នៅក្នុងប្រទេសកម្ពុជាក្រុមសិក្សាស្រាវជ្រាវការបោះឆ្នោតនឹងធ្វើបទបង្ហាញអំពីលទ្ធផលនៃការស្ទាបស្ទង់កំណែទម្រង់ការបោះឆ្នោតកោជបជូនចំពោះសមាជិកនៃក្រុមការងារចម្រុះមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហើយក៏មានការចូលរួមពិភាក្សាគ្នាពីដៃគូអភិវឌ្ឍន៍បរទេសនិងសង្គមស៊ីវិលផងដែរគួររំលឹកថាក្រុមអ្នកស្រាវជ្រាវការបោះឆ្នោតមកពីប្រទេសជប៉ុនត្រូវបានបញ្ជូនមកប្រទេសកម្ពុជាម្ដងរួចមកហើយកាលពីថ្ងៃទី19ដល់ថ្ងៃទី23ខែឧសភាឆ្នាំ2014ចាប់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VO Facebook របស់ក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញដឹងថាលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះដឹងទូទៅនិងបំពេញវិទ្យាឬក៏ការប្រឡងបាក់ឌុបលើកទី2សម័យប្រឡង13-14តុលាកន្លងមកនេះនឹងផ្សព្វផ្សាយលើទំព័រ Facebook ផ្លូវការតែមួយគត់របស់ក្រសួងអប់រំយុវជននិងកីឡាដែលមានអាស័យដ្ឋាន www.facebook.com/moeys.gov.kh នៅថ្ងៃទី4ខែវិច្ឆិកាខាងមុខនេះគូក៏សង្កល់ថាក្នុងសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិលើកទី2ថ្ងៃទី13-14ខែតុលាគឺមានបេក្ខជនប្រឡងជាង 60000 នាក់និងមានមណ្ឌលប្រឡងទូទាំងប្រទេសចំនួន117ត្រូវជា 2752 បន្ទប់ព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VO FM
จะបន្តព័ត៌មានជាតិប៉ុន្តែងាកមកនិយាយអំពីការតវ៉ារបស់ប្រជាពលរដ្ឋវិញម្ដងប្រជាសហគមន៍8ដែលរស់នៅតាមបណ្ដោយផ្លូវដែកប្រមាណជា100នាក់នៅព្រឹកថ្ងៃទី20តុលាបានមកជួបជុំគ្នានៅក្បែរធនាគារអភិវឌ្ឍន៍អាស៊ីប្រចាំនៅប្រទេសកម្ពុជាហៅកាត់ថា ADB ក្នុងគោលបំណងដើម្បីទាមទារឲ្យធនាគារមួយនេះផ្ដល់ព័ត៌មានលម្អិតនៃគម្រោងអភិវឌ្ឍន៍ផ្លូវដែកនៅកម្ពុជាជាពិសេសក្នុងតំបន់ក្រុងភ្នំពេញនិងសិទ្ធិលំនៅឋានរបស់ប្រជាពលរដ្ឋរស់នៅតាមបណ្ដាផ្លូវដែកផងដែរព័ត៌មានលម្អិតសូមស្ដាប់ជ័យសុភាក្រុមប្រជាពលរដ្ឋប្រមាណជា100នាក់ដែលរស់នៅតាមបណ្ដោយផ្លូវដែកមកពីប្រជាសហគមន៍ទាំង8បានមកជួបជុំគ្នានៅក្បែរធនាគារអភិវឌ្ឍន៍អាស៊ីប្រចាំនៅកម្ពុជាហៅកាត់ថា ADB គោលបំណងនៃការជួបជុំនេះគឺដើម្បីទាមទារឲ្យធនាគារមួយនេះផ្ដល់ព័ត៌មានលម្អិតពីគម្រោងផ្លូវដែកនៅកម្ពុជាជាពិសេសនៅតំបន់ទីក្រុងភ្នំពេញនិងធានាពីសិទ្ធិលំនៅឋានរបស់ប្រជាពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងហើយប្រជាសហគមន៍ទាំង8នោះរួមមានសហគមន៍ទួលសកែ B សហគមន៍រួមចិត្តតែមួយសហគមន៍អភិវឌ្ឍថ្មីសហគមន៍ភូមិ2សហគមន៍ភូមិ17សហគមន៍ភូមិ23សហគមន៍ភូមិ104និងសហគមន៍ភូមិ105លោកឡុងច័ន្ទឌីអ្នកតំណាងសមាគមទាំង8និងជាអ្នកតំណាងសមាគមទូសង្កែ B បានប្រាប់ឲ្យដឹងថាខាងធនាគារ ADB បានប្រាប់ថាបានព្យាយាមទំនាក់ទំនងជាមួយរដ្ឋាភិបាលនិងក្រុមហ៊ុនថលហើយតែមិនមានការឆ្លើយតបដូច្នេះធនាគារ ADB បានស្នើសុំជួបពិភាក្សាជាមួយតំណាងពលរដ្ឋទាំង4នាក់នៅថ្ងៃទី20តុលានេះសិនដើម្បីរកវិធីសាស្ត្រផ្សេងទៀតប៉ុន្តែប្រជាពលរដ្ឋមិនព្រមទទួលយកចំពោះការឆ្លើយតបនេះគាត់ថាព្យាយាមណាស់ដើម្បីសម្របសម្រួលឲ្យពួកយើងបានជួបលក្ខណៈ4ភាគីគឺរដ្ឋាភិបាលក្រុមហ៊ុនថូលហើយនិងសហគមន៍ហើយធនាគារអភិវឌ្ឍន៍អាស៊ីប៉ុន្តែមកដល់ថ្ងៃទី17គាត់ថាជាអកុសលដែលគាត់មិនអាចអញ្ជើញគេបានអញ្ចឹងហៅពួកយើងមកដើម្បីធ្វើការជជែករកវិធីសាស្ត្រផ្សេងដើម្បីឲ្យតំណាងរដ្ឋាភិបាលនិងក្រុមហ៊ុនថូលមកជួបពួកយើងប៉ុន្តែខ្ញុំគិតថាតំណាងរដ្ឋាភិបាលតំណាងក្រុមហ៊ុនថូលមិនគួរកិច្ចវេះរហូតដល់ថ្នាក់ធនាគារអភិវឌ្ឍន៍អាស៊ីត្រូវហៅពួកខ្ញុំមកដើម្បីរកវិធីណាដែលអាចអញ្ជើញគាត់បានទេដូចជាមិនមែនអីជាធ្ងន់ធ្ងរសម្រាប់តែការមកបកស្រាយបន្តិចបន្តួចប៉ុណ្ណឹងណាបំភ្លឺឲ្យប្រជាពលរដ្ឋអស់ចិត្តតែប៉ុណ្ណឹងគូរំលឹកថានេះជាលើកទី3ហើយដែលក្រុមប្រជាសមាគមទាំង8ប្រមូលផ្ដុំគ្នានៅក្បែរធនាគារអភិវឌ្ឍន៍អាស៊ីប្រចាំនៅកម្ពុជាលើកទី1កាលពីថ្ងៃទី11សីហា2014និងលើកទី2កាលពីថ្ងៃទី1កញ្ញាសូមបញ្ជាក់ថាបន្ទាប់ពីការទាមទាររបស់ក្រុមប្រជាពលរដ្ឋសហគមន៍ទាំង8អស់រយៈពេល3ម៉ោងមកគេសង្កេតឃើញថាអ្នកតំណាងធនាគារ ADB ក៏បានចេញមកអញ្ជើញអ្នកតំណាងសមាគមទាំង4រូបចូលជួបពិភាក្សាគ្នាផងដែរនេះខ្ញុំសូមបិទបញ្ចប់ព្រឹត្តិការណ៍ជាតិនិងលោកសុតចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអញ្ជើញទៅទស្សនាការតាំងពិព័រណ៍ម្ហូបអាហារកាលពីថ្ងៃទី19តុលាក្នុងទីក្រុងប៉ារីសប្រទេសបារាំងការតាំងពិព័រណ៍នេះគឺមានមនុស្សប្រមាណជា6300នាក់មកពីបណ្ដាប្រទេសផ្សេងៗគ្នាចំនួន105ប្រទេសចូលរួមព័ត៌មានលម្អិតរាយការណ៍ដោយជ័យសុភារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកស៊ុនចន្ទថុលបានអញ្ជើញទស្សនាការតាំងពិព័រណ៍ម្ហូបអាហារកាលពីថ្ងៃទី19តុលានេះនៅ Salon International The Alimentation ដែលជាទីផ្សារបង្ហាញនៅការកែច្នៃប្រឌិតដ៏ធំបំផុតលើពិភពលោកដែលមានទីតាំងក្នុងទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងការតាំងពិព័រណ៍នេះមានអ្នកចូលរួមប្រមាណជា6300នាក់ដែលមកពីប្រទេសផ្សេងៗគ្នាចំនួន105ប្រទេសចូលរួមក្នុងពិព័រណ៍ SIAL នេះបញ្យោងតាមបណ្ដាញសង្គម Facebook របស់ក្រសួងពាណិជ្ជកម្មបានផ្សាយនៅថ្ងៃទី20តុលាបញ្យោងតាមបណ្ដាញសង្គម Facebook របស់ក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាការតាំងពិព័រណ៍ SIAL នេះគឺត្រូវបានគេចាត់ទុកជាកន្លែងនៃការតាំងពិព័រណ៍ម្ហូបអាហារដ៏ធំបំផុតរបស់ពិភពលោកដែលបានប្រារព្ធឡើងរៀងរាល់2ឆ្នាំម្ដងហើយការប្រារព្ធធ្វើនៅឆ្នាំនេះគឺជាខួបលើកទី50ហើយស្របពេលគ្នានោះលោកស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរួមជាមួយនឹងមេចុងភៅកម្ពុជាដ៏ចំណានលោកលូមេងបានចូលរួមចំអិននិងឆាបាយខ្មែរបម្រើដល់អ្នកចូលរួមពិព័រណ៍នេះនៅឯស្តង់អង្គរខ្មែរគូរំលឹកថានេះគឺជាលោកដំបូងហើយក្នុងរយៈពេល50ឆ្នាំដែលកម្ពុជាបានចូលរួមជាតំណាងឲ្យប្រទេសកម្ពុជានៅក្នុងការតាំងពិព័រណ៍ពិភពលោកនៃទីផ្សារពិភពលោកដ៏សំខាន់មួយនេះដោយមានការជួយឧបត្ថម្ភពីសហព័ន្ធស្រូវអង្ករកម្ពុជានិងការគាំទ្រពីក្រសួងពាណិជ្ជកម្មនៃប្រទេសផ្សេងៗគ្នាចំនួន105នៅក្នុងនោះក៏មានក្រុមហ៊ុនចំនួន14ផងដែរដែលបានអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍នេះក្រោយការជួយឧបត្ថម្ភគាំទ្រពីសហព័ន្ធស្រូវអង្ករកម្ពុជាInternet Easycom Radio តើលោកអ្នកចូលចិត្តស្ដាប់វិទ្យុដែរឬទេប្រសិនបើលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធ Internet Easycom ដែលឥតគិតថ្លៃលោកអ្នកអាចស្ដាប់វិទ្យុដែលលោកអ្នកចូលចិត្តដោយចូលទៅកាន់គេហទំព័រ www.easycom.com.kh/live radio
សូមជ្រើសរើស logo វិទ្យុណាមួយដែលលោកអ្នកចូលចិត្តហើយចូលរួមស្ដាប់ដោយរីករាយវិទ្យុរបស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលា EasyCom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាព័ត៌មានអន្តរជាតិចាព័ត៌មានជាតិសំខាន់នៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុវិទ្យុបានបញ្ចប់ជាបន្តបន្ទាប់ឥឡូវនេះនាងខ្ញុំងាកមកនិយាយអំពីព្រឹត្តិការណ៍អន្តរជាតិវិញម្ដងចាដោយជាដំបូងនេះគឺយើងនិយាយអំពីលោកវីដូដូស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូនៅថ្ងៃទី20ខែតុលាបានចូលស្បាត់កាន់តំណែងដើម្បីបំពេញតួនាទីជាប្រធានាធិបតីឥណ្ឌូនេស៊ីហើយការចូលកាន់តំណែងរបស់លោកធ្វើឡើងបន្ទាប់ពីទទួលលទ្ធផលបោះឆ្នោតយ៉ាងចម្រូងចម្រាសជាមួយនឹងភាគីបកប្រឆាំងតែយ៉ាងណាក៏ដោយលោកនៅតែទទួលបានការគាំទ្រហើយអិសរាជជនបរទេសជាច្រើនអ្នកក៏បានចូលរួមអបអរសាទរនៅក្នុងពិធីនោះផងដែរពេញភេងរីកាបន្ថែមព័ត៌មាននេះបន្ទាប់ពីបានឈ្នះការបោះឆ្នោតជ្រើសរើសជាប្រធានាធិបតីកាលពីខែកក្កដានៅទីបំផុតទៅលោកជូកូវីដូដូបានចូលស្បត់កាន់តំណែងជាប្រធានាធិបតីឥណ្ឌូនេស៊ីហើយនៅថ្ងៃទី20ខែតុលានេះជាជោគជ័យមួយដ៏ធំធេងសម្រាប់រូបលោកបន្ទាប់ពីបានឈ្នះការបោះឆ្នោតទាំងចម្រូងចម្រាសពីបកដែលប្រឆាំងរូបលោកហើយបានចោទថាការជាប់ឆ្នោតរបស់លោកវីដូដូគឺជាលទ្ធផលមួយដែលមិនត្រឹមត្រូវតែទោះជាមានការប្រកួតប្រជែងយ៉ាងណាក៏ដោយលោកវីដូដូនៅតែទទួលបានការគាំទ្រយ៉ាងច្រើនក្នុងពិធីស្បត់មានទាំងការចូលរួមអបអរយ៉ាងអធិកអធមពីអិសរាជជនជាន់ខ្ពស់ក្នុងនោះមានទាំងរដ្ឋលេខាធិការអាមេរិកលោកចនការីនិងលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីតូនីអាបតផងដែរនៅក្នុងពិធីស្បត់ចូលកាន់តំណែងនោះលោកជូកូវីដូដូស្លៀកសម្លៀកបំពាក់ពណ៌ខ្មៅនិងមានពាក់មួកតាមបែបប្រពៃណីឥណ្ឌូនេស៊ីឈរគោរពភ្លេងជាតិក្បែរលោកប្រធានាធិបតីស៊ូសេឡូបំបាំងយូដូយ៉ូណូមុនពេលធ្វើពិធីស្បត់បន្ទាប់មកពិធីស្បត់ក៏បានចាប់ផ្ដើមហើយលោកវីដូដូបាននិយាយថាខ្ញុំសូមស្បត់ខ្ញុំនឹងបំពេញកាតព្វកិច្ចជាប្រធានាធិបតីឥណ្ឌូនេស៊ីឲ្យបានល្អនិងយុត្តិធម៌បំផុតតាមដែលខ្ញុំអាចធ្វើបានវាគឺជាពេលវេលាមួយដែលយើងត្រូវធ្វើការរួមគ្នាដើម្បីការផ្លាស់ប្ដូរទាំងអស់គ្នាក្រោយបញ្ចប់ពិធីលោកវីដូដូនិងអនុប្រធានាធិបតីលោកជូស៊ូកាឡាបានធ្វើដំណើរទៅវិមានប្រធានាធិបតីនៅក្នុងរទេះសេះដ៏ប្រណិតមួយអមដោយក្បួនហែហមយ៉ាងធំគូបញ្ជាក់ថានៅក្នុងពិធីស្បត់ចូលកាន់តំណែងរបស់លោកវីដូដូក៏មានការដាក់ពង្រាយប៉ូលីសនិងកងទ័ពប្រមាណជា 24,000 នាក់ផងដែរដើម្បីរក្សាសណ្ដាប់ធ្នាប់នៅក្នុងពិធីដ៏ធំនេះត្បិតតែមានការដាក់កម្លាំងការពារច្រើនម៉ឺននាក់មែនប៉ុន្តែកម្មវិធីដំណើរការបានយ៉ាងរលូនគ្មានការរំខាននោះទេគូរំលឹកផងដែរថាលោកជូកូវីដូដូមានអាយុ53ឆ្នាំជាអតីតអភិបាលក្រុងចាកាតាមួយរូបហើយលោកជាប្រធានាធិបតីឥណ្ឌូនេស៊ីទី1ដែលមិនមែនជាវរៈជននយោបាយឬក៏យោធានោះទេជាបន្តព្រឹត្តិការណ៍អន្តរជាតិដោយក្រឡេកទៅមើលពីស្ថានភាពដែលកើតឡើងក្នុងប្រទេសអង់គ្លេសវិញតាមការស្ទង់មតិរបស់ក្រុមអ្នកវិភាគសេដ្ឋកិច្ចបានប្រាប់ឲ្យដឹងកាលពីថ្ងៃអាទិត្យថាសេដ្ឋកិច្ចអង់គ្លេសអាចនឹងធ្លាក់ចុះចំនួនប្រមាណជា2កណ្ដោសញ្ញា 4% នៅឆ្នាំ2015ខាងមុខមូលហេតុបណ្ដាលឲ្យធ្លាក់ចុះនេះគឺបណ្ដាលមកពីអត្រាអ្នកគ្មានការងារធ្វើមានចំនួន 154,000 នាក់ដែលទំនិញឡើងថ្លៃប្រាក់ឈ្នួលនយោជកទាបពលគឺប្រាក់ឈ្នួលទាបមិនសមាមាត្រទៅនឹងចំណាយចាយវាយរបស់ប្រជាពលរដ្ឋរាយការណ៍ព័ត៌មានពិស្ដារដោយលៀងធីតាសេដ្ឋកិច្ចប្រទេសអង់គ្លេសអាចនឹងធ្លាក់ចុះពីកណ្ដោសញ្ញា 4% នៅឆ្នាំ2015ប្រសិនបើមិនមានវិធីទប់ស្កាត់ការធ្លាក់ចុះគឺដោយសារតែប្រជាជនគ្មានការងារធ្វើភាគច្រើនទំនិញឡើងថ្លៃហួសពីការរំពឹងទុកនិងតម្លៃប្រាក់ឈ្នួលទាបនេះបើតាមការបញ្ជាក់ពីក្រុមអ្នកវិភាគសេដ្ឋកិច្ចប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី19ខែតុលាឆ្នាំ2014ក្រុមអ្នកវិភាគសេដ្ឋកិច្ចអង់គ្លេសបានប្រាប់លម្អិតថានៅចុងឆ្នាំ2014នេះប្រជាពលរដ្ឋអង់គ្លេសកំពុងតែខ្វះការងារធ្វើមានចំនួនរហូតដល់1កណ្ដោសញ្ញា97លាននាក់គឺស្មើនឹង 154,000 នាក់ហើយប្រាក់បៀវត្សមន្ត្រីរាជការបុគ្គលិកក្រុមហ៊ុននិងកម្មករមានតម្លៃទាបមិនសមាមាត្រទៅនឹងការចាយវាយប្រចាំថ្ងៃស្របពេលដែលទំនិញកំពុងតែឡើងថ្លៃហួសប្រមាណពាក់ព័ន្ធទៅនឹងបញ្ហានេះសហភាពអឺរ៉ុបព្រួយបារម្ភយ៉ាងខ្លាំងទៅលើប្រទេសអង់គ្លេសជាពិសេសនៅក្នុងចក្រភពអង់គ្លេសសហភាពអឺរ៉ុបបានអំពាវនាវទៅដល់ប្រទេសអង់គ្លេសត្រូវតែអន្តរាគមន៍ភ្លាមៗចំពោះបញ្ហានេះអឺរ៉ុបបានបញ្ជាក់បន្ថែមទៀតថាបើមិនព្យាយាមដោះស្រាយទេសេដ្ឋកិច្ចអង់គ្លេសអាចនឹងធ្លាក់ចុះដុនដាបជាការឆ្លើយតបអធិការបតីអង់គ្លេសលោកជីរ៉ុកអសបនបាននិយាយថាអត្រាអ្នកគ្មានការងារធ្វើមានភាគរយច្រើនដូច្នេះអង់គ្លេសនឹងដោះស្រាយបញ្ហាអ្នកគ្មានការងារធ្វើទាំងនោះលោកបានបន្តទៀតថានឹងធ្វើកំណែទម្រង់ប្រាក់ខែគោលរបស់កម្មករនៅតាមរោងចក្រនិងក្រុមហ៊ុនគូរំលឹកថានេះមិនមែនជាលើកទី1ទេដែលអង់គ្លេសជួបវិបត្តិសេដ្ឋកិច្ចជាក់ស្ដែងកាលពីឆ្នាំ2008អង់គ្លេសជួបវិបត្តិសេដ្ឋកិច្ចដោយសារតែប្រជាជនអង់គ្លេសគ្មានការងារធ្វើមានចំនួនប្រមាណ 6% ក្នុងមួយឆ្នាំ
ចាប់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់ព្រឹត្តិការណ៍អន្តរជាតិនៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុវិយោក្រុមអ្នកស៊ើបអង្កេតអាល្លឺម៉ង់បានចោទប្រកាន់ក្រុមឧទាមគាំទ្ររុស្ស៊ីនៅភាគខាងកើតប្រទេសអ៊ុយក្រែនថាជាអ្នកបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ី MH17 ដោយប្រើប្រាស់គ្រាប់មីស៊ីលដែលពួកគេរឹបអូសបានពីកងទ័ពរដ្ឋាភិបាលអ៊ុយក្រែននេះបើតាមការបញ្ជាក់របស់ប្រព័ន្ធផ្សព្វផ្សាយកាលពីថ្ងៃទី19តុលាពេញភេងរីកាបន្ថែមបន្ទាប់ពីវិចម្ងល់អស់រយៈពេលជាង3ខែមកនេះឧបតហេតុធ្លាក់យន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ី MH17 នៅមិនទាន់មានព័ត៌មានបញ្ជាក់ច្បាស់លាស់នោះទេកន្លងមកមានតែការចោទប្រកាន់ទៅលើក្រុមឧទាមគាំទ្ររុស្ស៊ីថាជាអ្នកបាញ់ទម្លាក់ប៉ុន្តែត្រូវបានក្រុមនេះបដិសេធដោយឡែកការពីថ្ងៃទី19តុលាមានសេចក្តីរាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយដោយមានការបញ្ជាក់ពីប្រធានភ្នាក់ងារស៊ើបអង្កេតអាល្លឺម៉ង់លោក Gerhard Schindler ថាយន្តហោះដឹកអ្នកដំណើរខាងលើត្រូវបានក្រុមឧទាមគាំទ្ររុស្ស៊ីកាន់កាប់តំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនជាអ្នកបាញ់ទម្លាក់ដោយប្រើមីស៊ីលដែលរឹបអូសបានលោក Schindler បានឲ្យដឹងទៀតថាក្រុមអ្នកស៊ើបអង្កេតបានធ្វើការស្រាវជ្រាវនិងបញ្ជាក់ថាក្រុមឧទាមគាំទ្ររុស្ស៊ីបានប្រើប្រាស់គ្រាប់មីស៊ីលប្រភេទបុកបាញ់ចេញពីមូលដ្ឋានទ័ពអ៊ុយក្រែនដែលពួកគេរឹបអូសបានធ្វើឲ្យផ្ទុះនៅជិតយន្តហោះដែលកំពុងធ្វើដំណើរនេះបើតាមសេចក្តីរាយការណ៍ដែលបានចុះផ្សាយនៅលើទស្សនាវដ្តី Spiegel គូបញ្ជាក់ថាលទ្ធផលជាបឋមដែលក្រុមអ្នកស៊ើបអង្កេតហូឡង់បានប្រកាសកន្លងមកគឺគ្រាន់តែលើកឡើងថាយន្តហោះ MH17 ត្រូវបានបុកដោយវត្ថុរឹងម្យ៉ាងដែលមានថាមពលខ្ពស់ប៉ុន្តែមិនមានការបញ្ជាក់ទេថាជាគ្រាប់មីស៊ីលនោះដូច្នេះវត្ថុរឹងនោះអាចជាកំទេចនៃគ្រាប់មីស៊ីលប្រភេទបុកផលិតដោយប្រទេសរុស្ស៊ីដែលត្រូវបានក្រុមឧទាមបាញ់ឲ្យផ្ទុះនៅក្បែរយន្តហោះហើយអំបែងគ្រាប់បានបុកនឹងយន្តហោះជាមួយលឿនដោយលឿនបំផុតតែយ៉ាងណាក៏ដោយទាក់ទងទៅនឹងការអះអាងរបស់ក្រុមអ្នកជំនាញអាល្លឺម៉ង់ខាងលើនៅមិនទាន់មានការគាំទ្រពីអន្តរជាតិថាពិតប្រាកដ 100% នោះទេហើយប្រទេសពាក់ព័ន្ធនៅក្នុងហេតុការណ៍នោះក៏មិនទាន់ចាត់វិធានការយ៉ាងណាដែរគូរំលឹកថាយន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ី MH17 មានផ្ទុកមនុស្សសរុប298នាក់បានហោះចាកចេញពីទីក្រុងអាមស្ទែដាមនៃប្រទេសហូឡង់ឆ្ពោះទៅទីក្រុងកូឡាឡាំពូនៃប្រទេសម៉ាឡេស៊ីប៉ុន្តែក្រោយចូលដល់ដែនអាកាសភាគខាងកើតនៃប្រទេសអ៊ុយក្រែនស្រាប់តែជួបឧបទ្ទហេតុធ្លាក់តែម្ដងធ្វើឲ្យមនុស្សនៅលើយន្តហោះស្លាប់ទាំងអស់គ្មានម្នាក់ណារួចជីវិតឡើយយន្តហោះខាងលើនេះដែរគឺបានធ្លាក់កាលពីថ្ងៃទី17ខែកក្កដាមកដល់ពេលបច្ចុប្បន្ននេះគឺមានរយៈពេលជាង3ខែហើយចាប់បញ្ចប់ព្រឹត្តិការណ៍អន្តរជាតិនិងប្រធានាធិបតីចិននឹងបើកកិច្ចប្រជុំពេញអង្គរបស់គណៈកុម្មុយនីសចាស់សំទោសគឺរបស់គណៈបកកុម្មុយនីសខ្លួននាទីក្រុងប៉េកាំងប្រទេសចិនរបៀបវារៈនៅក្នុងកិច្ចប្រជុំដ៏មានសារៈសំខាន់នេះរួមមានច្បាប់នីតិរដ្ឋនិងការប្រយុទ្ធប្រឆាំងអំពើពុករលួយទោះបីជាយ៉ាងណាកិច្ចប្រជុំនេះសមាជិកបកដែលចូលរួមគឺគ្រាន់តែងក់ក្បាលស្របទៅតាមគោលនយោបាយដែលប្រធានាធិបតីចិនបានកំណត់តែប៉ុណ្ណោះកម្មវិធីព័ត៌មានឧបត្ថម្ភដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុវិយោ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ077 60 85 88 016 37 71 71ចាប់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតែបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោកម្មវិធីផ្សាយជាបន្តទៀតគឺជានីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីអំពីសមាជិកគណៈកម្មការទី1ព្រឹទ្ធសភាជួបពិភាក្សាជាមួយនឹងសង្គមស៊ីវិលអំពីបញ្ហាសិទ្ធិមនុស្សដែលមានកិច្ចសម្ភាររវាងខុនសុភ័ក្រជាមួយនឹងលោកកុងគំដែលលោកគឺជាប្រធានគណៈកម្មការទី1នៃព្រឹទ្ធសភាគឺគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតបន្តមកទៀតគឺជានីតិសុខភាពនៅថ្ងៃនេះនិយាយអំពីអាថ៌កំបាំងនៃការធាត់ជ្រុលរបស់មនុស្សដែលមានកិច្ចសម្ភាររវាងអ៊ុនសុកឡាជាមួយនឹងលោកវិជ្ជបណ្ឌិតកាលេនីនដែលលោកគឺជាវិជ្ជបណ្ឌិតមានឯកទេសផ្នែកជំងឺទូទៅបម្រើការនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងផ្នែកសង្គ្រោះបន្ទាន់និងបន្តមកទៀតគឺជានីតិបទយោការនៅក្នុងថ្ងៃនេះរៀបចំជូនដោយចេងសុជាតាស្ដីអំពីក្រៅពីការសិក្សាបណ្ណាល័យគឺជាកន្លែងពេញនិយមសម្រាប់និស្សិតនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មាននាងខ្ញុំនឹងសង្ខេបជូនពីព័ត៌មានសំខាន់ឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់
សមាជិកគណៈកម្មការទី1ប្រសិទ្ធិគឺគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតបានជួបពិភាក្សាជាមួយនឹងអង្គការសង្គមស៊ីវិលចំនួន6អង្គការអំពីបញ្ហាស្ថានភាពសិទ្ធិមនុស្សនៅក្នុងខេត្តចំនួន3នៃព្រឹកថ្ងៃទី20ខែតុលាលោកគង់គំប្រធានគណៈកម្មការទី1នៃប្រសិទ្ធិបានឲ្យដឹងថាការជួបពិភាក្សាជាមួយនឹងអង្គការសង្គមស៊ីវិលទាំង6នោះគឺមុនមួយថ្ងៃដែលសមាជិកគណៈកម្មការនឹងចុះទៅត្រួតពិនិត្យដើម្បីស្ថានភាពសិទ្ធិមនុស្សនៅក្នុងខេត្តកំពង់ចាមខេត្តក្រចេះនិងខេត្តមណ្ឌលគិរីគោលបំណងដែលប្រធាននិងសមាជិកសមាជិកាចុះទៅកាន់ខេត្តទាំង3នេះគឺដើម្បីត្រួតពិនិត្យពាក្យបណ្ដឹងប្រជាពលរដ្ឋដែលគណៈកម្មការប្រកុលបានឲ្យអាជ្ញាធរខេត្តដោះស្រាយនាពេលកន្លងមកចាដើម្បីដឹងឲ្យកាន់តែច្បាស់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍នេះថែមមួយកម្រិតទៀតចាជាបន្តសូមលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងខួនសុភ័ក្រជាមួយនឹងលោកគង់គំដែលលោកគឺជាប្រធានគណៈកម្មការទី1នៃប្រសិទ្ធិគឺគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតជម្រាបសួរអាដាមគង់គំបាទអាដាមឃើញថាបើតាមការឲ្យដឹងគឺនៅក្នុងទំព័រ Facebook របស់គណៈកម្មការអាដាមគឺថានឹងមានការគ្រោងជួបជាមួយនឹងក្រុមអង្គការសង្គមស៊ីវិលខ្ញុំចង់ដឹងថាគ្រោងជួបនៅក្រុមអង្គការសង្គមស៊ីវិលណាខ្លះហើយមានគោលបំណងអ្វីដែរបាទកាលពីព្រឹកមិញនេះមានការជួបសង្គមស៊ីវិលពីម៉ោង9ដល់ម៉ោង11នៅការិយាល័យរបស់គណៈកម្មការទី1ប្រសិទ្ធិបាទហើយមានអង្គការ6ដែលដឹកនាំដោយអង្គការច្រាក់បាននៃគណៈកម្មការការពារសិទ្ធិមនុស្សហើយយើងស្ដាប់ស្ថានភាពសិទ្ធិមនុស្សហើយនឹងការអនុវត្តច្បាប់នៅខេត្ត3បាទខេត្តកំពង់ចាមខេត្តក្រចេះនិងខេត្តមណ្ឌលគិរីដោយសារតែគណៈកម្មការនឹងចេញដំណើរចុះទៅខេត្តទាំង3នេះនៅថ្ងៃស្អែកថ្ងៃ21រហូតដល់ប្រហែលជាថ្ងៃ25បានបញ្ចប់សកម្មភាពរបស់ខ្លួនដូច្នេះត្រូវដឹងបញ្ហានៅក្នុងបណ្ដាខេត្តទាំងនោះបាទតាក់ទងនឹងសិទ្ធិមនុស្សហើយគោរពច្បាប់បាទអញ្ចឹងនៅក្នុងកិច្ចប្រជុំនោះគឺខាងគណៈកម្មការក៏ដូចជាខាងក្រុមអង្គការសង្គមស៊ីវិលមានការពិភាក្សាវែងញែកគ្នាយ៉ាងដូចនេះហើយសង្គមស៊ីវិលមានការផ្ដល់អនុសាសន៍អ្វីខ្លះទៅដល់ខាងគណៈកម្មការអាដាមបាទសង្គមស៊ីវិលមានការបង្ហាញនៅទស្សនវិជ្ជារួមនៃបញ្ហាដីធ្លីនៃបញ្ហាសិទ្ធិរបស់ប្រជាពលរដ្ឋហើយនឹងបញ្ហាដែលប្រជាពលរដ្ឋកំពុងតែទាមទារតវ៉ាជាក់ស្ដែងហើយមិនទាន់មានការដោះស្រាយបាទហើយការតវ៉ានោះគឺជាការតវ៉ានៅក្រៅប្រព័ន្ធតុលាការបាទហើយយើងបានផ្ដោតការយកចិត្តទុកដាក់នៅរាល់បញ្ហាដែលបញ្ហាដីធ្លីជាពិសេសដែលប្រជាពលរដ្ឋនៅខេត្តទាំង3ហ្នឹងមានការមានបញ្ហាមិនទាន់អាចដោះស្រាយបានបាទហើយយើងនឹងទៅទំនាក់ទំនងផ្ទាល់ជាមួយនឹងក្រុមប្រឹក្សាឃុំសង្កាត់ដែលមានបញ្ហាប្រព័ន្ធលើដីធ្លីដែលយើងបានទទួលព័ត៌មាននេះហើយនឹងជួបអាជ្ញាធរខេត្តដើម្បីស្ដាប់មើលដំណើរការហើយនឹងនិន្នាការឈានទៅរកការដោះស្រាយជូនប្រជាពលរដ្ឋបាទអាដាមបន្ទាប់ពីអាដាមថាចុះនៅថ្ងៃទី21នឹងចុះទៅតាមខេត្តចំនួន3រហូតដល់ថ្ងៃទី25នឹងបញ្ចប់ហើយក្នុងនោះផងដែរបើសិនជាយើងរកឃើញថាមានបញ្ហាទំនាស់ដីធ្លីដែលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋបានប្តឹងផ្ដល់មកកាន់គណៈកម្មការអាដាមតើគណៈកម្មការអាដាមមានយន្តការក្នុងការដោះស្រាយឬក៏សម្រួលបែបណាដែរបាទខ្ញុំមើលកម្មវិធីជាក់ស្ដែងរបស់យើងគឺថាដូចជាมันមានលទ្ធភាពថានឹងដោះស្រាយទេបាទយើងមានលទ្ធភាពស្ដាប់បញ្ហារបស់ប្រជាពលរដ្ឋឬក៏ព័ត៌មានពីក្រុមប្រឹក្សាឃុំសង្កាត់យកទៅពិភាក្សាគ្នាជាមួយនឹងអាជ្ញាធរខេត្តសមត្ថកិច្ចខេត្តហើយវិលត្រឡប់មកវិញបានយើងពិភាក្សាគ្នារកមធ្យោបាយបើជាការ
អាចធ្វើទៅបានយើងអាចមានអនុសាសន៍នៅតាមខេត្តនីមួយៗទៅតាមការដែលយើងស្ដាប់ទៅវាទំនងនឹងអាចនឹងជួយជំរុញការដោះស្រាយនោះបាទអាដាមធ្លាប់ជម្រាបជូនខ្ញុំបាទដែរតើតើទៅនឹងការរៀបចំសិក្ខាសាលាអំពីបញ្ហាសិទ្ធិមនុស្សតើសិក្ខាសាលានោះនឹងគ្រោងចាប់ផ្ដើមនៅពេលណាដែរបាទយើងគ្រោងធ្វើសិក្ខាសាលាទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី66នៅថ្ងៃ10ធ្នូឆ្នាំ2014នេះបាទក្នុងនោះមានការចូលរួមពីខាងណាដែរហើយក្នុងការរៀបចំសិក្ខាសាលានេះមានគោលបំណងអ្វីដែរបាទដូចគ្នាគឺតាសិក្ខាសាលានេះគឺពិភាក្សាគ្នាអំពីបញ្ហាសិទ្ធិមនុស្សនៅសិទ្ធិជាច្រើនដូចជាសិទ្ធិទទួលបានការអប់រំសិទ្ធិទទួលបានការថែទាំសុខភាពសិទ្ធិទទួលបានការរស់នៅដីធ្លីអីជាដើមបាទហើយយើងនឹងពិនិត្យមើលច្បាប់ខ្ញុំមិនច្បាស់ទេតែអាចនឹងថ្ងៃ30ដុល្លារខាងមុខនេះនឹងមានការអញ្ជើញអង្គការដែលមានគេថាគំនិតមានបំណងនឹងមកចូលរួមនឹងមកគ្រប់គ្រងសិក្ខាសាលានេះដើម្បីពិភាក្សាគ្នាបាទអាដាមជាសំណួរចុងក្រោយរបស់ខ្ញុំចង់ឲ្យដឹងអំពីការបដិញ្ញាចិត្តរបស់អាដាមក្នុងការដែលអាដាមក្លាយជាប្រធានគណៈកម្មការទី1នៅក្នុងព្រឹទ្ធសភាតែអាដាមនឹងបដិញ្ញាធ្វើយ៉ាងណាដែរដើម្បីស្វែងរកនៅការគោរពសិទ្ធិមនុស្សពិតប្រាកដនៅក្នុងប្រទេសកម្ពុជានោះបាទទី1ទូនីតិរបស់គណៈកម្មការទី1ព្រឹទ្ធសភាឈ្មោះទាំងស្រុងគឺគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតបាទប៉ុន្តែខ្ញុំបានពិភាក្សាគ្នាធ្វើឲ្យជាក់ស្ដែងទៅបានន័យថាការងាររបស់យើងអង្កេតបញ្ហាសិទ្ធិមនុស្សទូទៅដែលមានរដ្ឋធម្មនុញ្ញយើងជាមូលដ្ឋានមានធម្មនុញ្ញអង្គការសហជីវជាតិសញ្ញាកតិកាសញ្ញាផ្សេងៗដែលកម្ពុជាជាភាគីនឹងនេះជាការអង្កេតសិទ្ធិមនុស្សទូទៅមួយទៀតយើងអង្កេតសិទ្ធិមនុស្សអង្កេតករណីសិទ្ធិមនុស្សតាមរយៈពាក្យបណ្ដឹងនានាបាទហើយក្នុងអង្កេតសិទ្ធិមនុស្សតាមរយៈពាក្យបណ្ដឹងនានាហ្នឹងយើងបានបែងចែកបណ្ដឹងជា3បាទបណ្ដឹងក្រៅប្រព័ន្ធតុលាការយើងជួយដោះស្រាយពីកដល់អទាំងពីដើមដល់ចុងបាទហើយមានបណ្ដឹងខ្លះវានៅក្នុងប្រព័ន្ធតុលាការយើងនឹងជួយម្ចាស់ពាក្យបណ្ដឹងហើយនឹងជួយរំលឹកឲ្យតុលាការថ្នាក់ណាដែលកំពុងតែដោះស្រាយនោះធ្វើយ៉ាងម៉េចឲ្យបានត្រឹមត្រូវតាមនីតិវិធីនិងរកយុត្តិធម៌ដល់ម្ចាស់បណ្ដឹងបាទហើយក្នុងរឿងហ្នឹងយើងក៏គិតថាយើងមានគំនិតថ្មីបានន័យថាយើងអ្វីដែលតុលាការដែលយើងកត់សម្គាល់ឃើញថាมันត្រឹមត្រូវយើងនឹងធ្វើរបាយការណ៍ជូនក្រុមប្រឹក្សានៃអង្គការក្រមជ្រាបពីតុលាការថ្នាក់ណាមួយកន្លែងណាមួយដែលមិនយកចិត្តទុកដាក់ឬក៏បានប្រព្រឹត្តមិនយុត្តិធម៌ចំពោះប្រជាពលរដ្ឋបាទហើយមួយទៀតគឺជាពាក្យបណ្ដឹងដែរប៉ុន្តែវាបណ្ដឹងថ្នាក់3ថ្នាក់ហើយវានៅតែអត់សុខចិត្តយើងក៏ជួយអន្តរាគមន៍ព្រោះនោះជាទូនីតិរបស់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៅក្នុងច្បាប់ដែលអាចនឹងបណ្ដឹងសាលរើវិសាលក្រមដែលតុលាការទាំង3ថ្នាក់បានសម្រេចហើយតែនៅតែមិនបានយុត្តិធម៌នោះបាទសូមអរគុណអាដាមគង្គកូនដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ VOFM នៅថ្ងៃនេះសូមអរគុណនិងសូមគោរពលាអាដាមបាទអរគុណបាទ
ចាលោកអ្នកនាងទើបតែបានស្ដាប់កិច្ចសម្ភាសន៍រវាងខួនសុភ័ក្រជាមួយនឹងលោកគង់គំដែលជាប្រធានគណៈកម្មការទី1នៃព្រឹទ្ធសភាគឺគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតនៅក្នុងនីតិហេតុការណ៍សំខាន់របស់វត្ថុវិយោស្ដីអំពីសមាជិកគណៈកម្មការទី1ព្រឹទ្ធសភាជួបពិភាក្សាជាមួយនឹងសង្គមស៊ីវិលអំពីបញ្ហាសិទ្ធិមនុស្សបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VO FM នីតិសុខភាពធាត់ឬក៏ធាត់ជ្រុលមិនទាន់មានអ្នកជំនាញបញ្ជាក់ថាជាប្រភេទជំងឺឬក៏យ៉ាងណានៅឡើយទេប៉ុន្តែបើតាមឯកសាររបស់អាមេរិកកាលពីពេលថ្មីនេះបានបង្ហាញថាការធាត់ជ្រុលជាប្រភេទជំងឺមួយប្រភេទធាត់ឬក៏ធាត់ជ្រុលត្រូវបានអ្នកជំនាញបញ្ជាក់ថាបណ្ដាលមកពីការបរិភោគមិនត្រឹមត្រូវមិនមានការធ្វើលំហាត់ប្រាណនិងកត្តាសំខាន់មួយចំនួនទៀតធាត់ក៏បណ្ដាលមកពីកត្តាដំណពូជផងដែរមនុស្សដែលធាត់និងមនុស្សដែលស្គមភាគច្រើនគឺមនុស្សដែលមានរូបរាងធាត់ជ្រុលប្រឈមទៅនឹងការរួមរឹតដោយជំងឺជាជាងមនុស្សដែលស្គមដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៅលើប្រធានបទដែលនិយាយអំពីអាចកំបាំងនៃការធាត់ជ្រុលរបស់មនុស្សចាជាបន្តសូមលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡាជាមួយនឹងលោកវិជ្ជបណ្ឌិតកាលីនីនដែលលោកគឺជាវិជ្ជបណ្ឌិតមានឯកទេសផ្នែកជំងឺទូទៅបម្រើការងារនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងផ្នែកសង្គ្រោះបន្ទាន់ចាសូមជម្រាបសួរលោកវិជ្ជបណ្ឌិតចាបាទសូមជម្រាបសួរចាលោកវិជ្ជបណ្ឌិតនៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍ថ្ងៃនេះគឺស្ដីពីធាត់ជ្រុលជាជំងឺដែរឬទេបាទជាសំណួរដំបូងសូមលោកវិជ្ជបណ្ឌិតបញ្ជាក់ជូនប្រិយមិត្តអ្នកស្ដាប់តែម្ដងថាអ្វីទៅជាការធាត់ឬក៏ធាត់ជ្រុលចាបាទធាត់ឬក៏ធាត់ជ្រុលនេះវាតកតទៅនឹងបរិមាណធម្មពលដែលតកតទៅនឹងខ្លាញ់នៅក្នុងខ្លួនមនុស្សយើងច្រើនហួសតម្រូវការនៃការប្រើប្រាស់របស់ស្រីរាងតើកត្តាសំខាន់អ្វីខ្លះដែលបណ្ដាលឲ្យមនុស្សធាត់និងឈានរហូតដល់ធាត់ជ្រុលចាមានកត្តាសំខាន់ដល់2 ទៅ 3ប៉ុន្តែកត្តាសំខាន់ជាងគេគឺការហូបចុករបស់អ្នកច្រើនជ្រុលអាហារដែលមានជាតិខ្លាញ់មានស្ករច្រើនហើយគាត់ពុំសូវបានធ្វើexercise ធ្វើហាត់ប្រាណឬក៏ធ្វើកម្មវិធីដែលប្រើកម្លាំងឲ្យមានការបែកញើសឬឲ្យសាច់ដុំនោះប្រើប្រាស់នៅតាមពលដែលច្រើនចូលក្នុងខ្លួនអញ្ចឹងធ្វើឲ្យបាត់លំនឹងរវាងនៃការបរិមាណធម្មពលដែលចូលទៅក្នុងខ្លួននិងបរិមាណដែលប្រើប្រាស់ដោយស្រីរាងអញ្ចឹងការហូបចុកច្រើនប៉ុន្តែគាត់ចំណាយទៅវិញគាត់បញ្ចេញរឿងផ្សេងៗធ្វើមានការកើតឡើងនៅចំនួនហ្នឹងមួយទៀតទាក់ទងទៅនឹងអ្នកដែលទាក់ទងនឹងកត្តាជានិតិទាក់ទងទៅនឹងដែលមានអាចប្រយោជន៍បានមានតែនៅខ្លះនេះគាត់មិនហូបច្រើនទេប៉ុន្តែគាត់ចេះតែធាត់ទៅហើយតាមឯកសារពន្យល់ថាការដែលនេះបណ្ដាលមកពីគ្រឹះនៃការបរិសក្នុងខ្លួនយើងទាក់ទងទៅនឹងហ្សែនជាដំណពូជពីម្ដាយមកកូនពីឪពុកមកកូនចាដូច្នេះចូលដល់សំណួរដែលជាប្រធានបទតែម្ដងចាតើធាត់ជ្រុលជាជំងឺដែរឬទេលោកវិជ្ជបណ្ឌិតចាបាទមានឯកសារខ្លះបានជឿថានេះមិនជាជំងឺទេគ្រាន់តែវាការបាត់ជំងឺឬបរិមាណធម្មពលដែលចូលទៅក្នុងខ្លួនយើងតាមរយៈចំណីអាហារដែលមានជាតិខ្លាញ់និងស្ករច្រើនហើយនឹងការប្រើប្រាស់វិញមិនអស់ហ្នឹងធ្វើឲ្យមានការសល់នៅជាតិខ្លាញ់ធម្មពលច្រើនក្នុងខ្លួនឲ្យទៅជាធាត់អញ្ចឹងវាមានជាជំងឺទេប៉ុន្តែមានឯកសារមួយចំនួនជាពិសេសឯកសារដែលនៅសហរដ្ឋអាមេរិកដែលសម្បូរអ្នកគាត់ច្រើនគាត់បានថានេះជាជំងឺមួយអញ្ចឹងវាយើងទៅតាមឯកសារអាចថាដើមឡើយគេថាគ្រាន់តែជាវិបត្តិនៃបរិមាណធម្មពលដែលចូលទៅក្នុងខ្លួននិងបរិមាណដែលប្រើប្រាស់ធម្មពលដោយស្រីរាងជាការបាត់នឹងតែមិនពេលនេះយើងមើលមានឯកសារមួយចាំមួយថាវាជាជំងឺមួយបែបបាទគាត់វាជាជំងឺមួយបែបចាដូច្នេះបានន័យថាធាត់ជ្រុលគឺមិនទាន់ច្បាស់ឬក៏ប្រកបទេថាវាជាជំងឺមួយប្រភេទឬក៏មិនមែននោះមែនទេលោកវិជ្ជបណ្ឌិតចាបាទគាត់តែតាមឯកសារខ្លះគេថាវាជាជំងឺឯកសារថ្មីរបស់អាមេរិកចាសូមឲ្យលោកវិជ្ជបណ្ឌិតជម្រាបជូនឡើងវិញបន្តិចចាតកតងទៅនឹងសំណួរជាច្រើនដែលមនុស្សធាត់និងមនុស្សស្គមតែងតែលើកឡើងថាពួកគាត់ព្យាយាមសម្រកទម្ងន់មិនបរិភោគអ្វីផ្ដេសផ្ដាសទេប៉ុន្តែគីឡូចេះតែឡើងទៅវិញចាហើយម្យ៉ាងទៀតអ្នកដែលស្គមគាត់ព្យាយាមញ៉ាំនិងទិញរបស់ប៉ូវផ្សេងៗមកបរិភោគប៉ុន្តែផ្ទុយទៅវិញគាត់នៅតែស្គមដដែលចាបាទតាមនេះនឹងដូចជាយើងបានបញ្ជាក់ខាងដើមថាការធាត់ជ្រុលនេះ
thì mỗi cái tồn tại hộp trong này và hộp trong tràn hai cái xe hai cái khăn cái có hay có đợt sơ màn sư cho là nào sẽ đóng hạt rán cái người có thoát phần tay như mình ra tiếp toàn có hộp cái phần tay còn nơi cái thoát những cái tồn tại trong này mỗi đây thì mình triển khai cái tồn từng rèn không mà rèn to thì không mà đá thì ta gì mà cũng sợ máu như thừa ở miền cả một play nhà hàng nên tôi chia tham một cô nâng lời trừng phạt như tạm lý một màn núi là thì bà tình nhớ có nên tôi chỉ thoát chẳng này chỉ có UNESCO không để trong là thoát thì có không hôn các phần đâu mình thoát thì chỉ làm người ta xây xây mà không lúc một cọc nữa để cho những người làm thay thoát ta sẵn và về từ đầu phải nhà này khởi sẵn mình về không phải nói tại mình thoát thì chỉ có hạn như những người làm đấy cọc nó không quyền về sẵn chẳng mấy để như cái việc công trong thoát đây không phải nói tình thoát nên phải thực sự quốc tế làm đấy sao chỉ rồi những xây xâyដូច្នេះតើអាចកំណត់បានទេថាមនុស្សធាត់ឬក៏ស្គមដែលប្រឈមមុខទៅនឹងជំងឺច្រើនជាងនោះលោកវិជ្ជបណ្ឌិតចា៎បាទជំងឺធាត់គឺស្គមប៉ុន្តែបើគាត់ស្គមដោយគ្មានជំងឺអីវិញនៅក្នុងនោះគាត់ថាអ្នកស្គមអាចល្អជាងអ្នកធាត់ប្រឈមធាត់នេះចង់និយាយថាធាត់ជ្រុលហ្នឹងអាចប្រឈមនឹងជំងឺច្រើនដូចជាជាខ្សែជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺផ្នែកឈាមបេះដូងvàជំងឺលើកឈាមបាទធំ3ហ្នឹងគឺតកតងទៅនឹងអ្នកដែលគាត់ជ្រុលចាសូមឲ្យលោកវិជ្ជបណ្ឌិតជម្រាបជូនបញ្ជាក់ជូនបន្តិចថាតើសម្រាប់មនុស្សយើងតើគីឡូប៉ុន្មានទើបស័ក្តិសមទៅនឹងរូបរាងកាយមនុស្សដែលជាទូទៅនោះចាពីធ្វើការប្រៀបធៀបរវាងកម្ពស់ហើយនឹងគីឡូរបស់អ្នកជំងឺដើម្បីឲ្យបានកម្ពស់សមរម្យហ្នឹងចំនួនសមរម្យហ្នឹងគឺគេយកគីឡូរបស់អ្នកជំងឺគិតជាគីឡូក្រាមហ្នឹងចែកនឹងកម្ពស់គិតជាម៉ែត្រនៅជាការ៉េបានន័យថាពីហើយយើងចំនួន60គីឡូចឹងចាស់60គីឡូកម្ពស់យើង1ម៉ែត្រ60ចឹងយក60ហ្នឹងយកចែកនឹង1ម៉ែត្រ60បាន1.6លើជាការ៉េយើងថា1.6គុណ1ទៅ1ហើយយក60ចែកនឹងទៅឃើញហើយបាទគេហៅ body mass index អាហ្នឹងអ្នកដែលមានរូបរាងសមរម្យមិនធាត់នឹងស្គមនេះគឺតម្លៃវានៅចន្លោះពី23ទៅ24បាទ23ទៅ24នឹងជាគីឡូដែលល្អចា៎ដែលស័ក្តិសមទៅនឹងកម្ពស់និងចំនួនរបស់គាត់ចាងាកមកចាប់អារម្មណ៍ពីការធាត់វិញចាចំពោះមនុស្សដែលធាត់ឬក៏ធាត់ហួសហេតុពេកគួរធ្វើយ៉ាងដូចម្តេចខ្លះទៅអាចស្រកគីឡូបានចាលោកវិជ្ជបណ្ឌិតចាបាទមានវិធីពី3សម្រាប់ឲ្យជួយដល់គាត់ទីនោះគឺគាត់ត្រូវបត់ថយការហូបអាហារដែលមានជាតិខ្លាញ់ជាតិស្ករហើយបង្កើនការហាត់ប្រាណនេះជាមធ្យោបាយធម្មជាតិដែលល្អបើសិនជាធ្វើយ៉ាងនេះនៅតែមិនសោកលោទៀតគឺយើងមានការផលិតឆ្នាំសម្រាប់ជាតិខ្លាញ់ឆ្នាំរបស់ជាតិខ្លាញ់តាមវិជ្ជាត្រឹមត្រូវនៅតែមិនដាប់ទៀតអាចធ្វើការវាកម្មធ្វើការវាកម្មនេះគឺបាទតាមមិនជាអនុវត្តទេនៅដូចជានៅប្រទេសមួយចំនួនតែប្រទេសដែលជឿនលឿនខ្លាំងដូចជាអាមេរិកគេអាចធ្វើការកាន់តែផ្ទះជាមួយផ្នែកដើម្បីឲ្យបរិមាណអាហារចូលទៅតែណាពីកម្មកាត់ទៅផ្នែកទៅអានឹងគឺឲ្យគាត់ហូបទៅឆាប់ឆ្អែតចឹងគាត់កាត់បន្ថយតាមរយៈហ្នឹងចា៎នេះខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតកោយលេនិនដែលបានចំណាយពេលវេលាចូលរួមផ្ដល់បទសម្ភាសន៍ដល់វិទ្យុ VO FM នៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះថ្ងៃនេះចា៎នេះខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមអរគុណចាអរគុណសុកឡាដែលបានរៀបចំកិច្ចសម្ភាសន៍ជាមួយនឹងលោកវិជ្ជបណ្ឌិតកាលេនីនដែលជាវិជ្ជបណ្ឌិតមានឯកទេសផ្នែកជំងឺទូទៅបម្រើការនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងផ្នែកសង្គ្រោះបន្ទាន់ជំវិញប្រធានបទនិយាយអំពីអាចកំបាំងនៃការធាត់ជ្រុលរបស់មនុស្សព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខបទយកការ
ហាងកាហ្វេទំនើបដែលបំពាក់ដោយម៉ាស៊ីនត្រជាក់ជាកន្លែងតាក់ទាញអារម្មណ៍យុវវ័យយ៉ាងណាមិញសម្រាប់យុវវ័យមួយចំនួនការចូលបណ្ណាល័យអានសៀវភៅគឺជាកន្លែងគួរចាប់អារម្មណ៍បំផុតបន្ទាប់ពីការសិក្សាការចំណាយពេលអាននៅក្នុងបណ្ណាល័យប្រៀបដូចជាការសិក្សាមួយប្រភេទដែលអាចឲ្យមនុស្សស្វែងយល់នៅចំណេះដឹងជាច្រើនដែលអ្នកនិពន្ធបានចងក្រងឡើងនៅក្នុងអត្ថបទចង់ដឹងថាកត្តាអ្វីខ្លះដែលធ្វើឲ្យយុវវ័យចំណាយពេលច្រើននៅក្នុងបណ្ណាល័យបន្ទាប់ពីការសិក្សាចាជាបន្តសូមស្ដាប់បទយកការរៀបចំជូនដោយចេងសុជាតាក្រៅពីការសិក្សាបណ្ណាល័យជាកន្លែងពេញនិយមសម្រាប់សិស្សនិស្សិតមួយចំនួនជាការពិតណាស់សម្រាប់យុវវ័យមួយចំនួនបានជ្រើសរើសបណ្ណាល័យសម្រាប់អានសៀវភៅជាជាងនៅហាងកាហ្វេទំនើបផ្សេងទៀតដែលសម្បូរដោយមនុស្សអ៊ូអរយុវជនលឹមមករានិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានប្រាប់ទាំងទឹកមុខរីករាយថាឆ្លៀតពេលទំនេរពីការសិក្សាយុវជនរូបនេះចូលចិត្តអានសៀវភៅក្នុងបណ្ណាល័យយុវជនសម្បូរស្រែមរូបនេះបានបន្ថែមទៀតថាការអានបានផ្ដល់ចំណេះដឹងជាច្រើនដូច្នេះសៀវភៅគឺជាមិត្តដ៏ល្អបំផុតសម្រាប់គាត់បាទជាការពិតគឺសៀវភៅគឺជាមិត្តរបស់ខ្ញុំដ៏ល្អម្នាក់ពេលច្រើននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងខ្ញុំចូលចិត្តអានទៅនៅក្នុងបណ្ណាល័យសម្រាប់ជូនសែនហើយនៅពេលទំនេរខ្លះដូចថាឆ្លៀតពេលទំនេរអញ្ចឹងគឺខ្ញុំអាចចូលសៀវភៅខ្ចីទៅផ្ទះសៀវភៅដែលខ្ញុំចូលចិត្តអានគឺសៀវភៅទាក់ទងនឹងប្រវត្តិសាស្ត្រនិងប្រជុំទំនៀមទម្លាប់ខ្មែរនិងជាប្រឡោមលោកគឺវាជាចំណាប់អារម្មណ៍របស់ខ្ញុំគឺថាគេថាអានច្រើនអានចុះគឺកាន់តែភ្លឺអានកាន់តែភ្លឺអញ្ចឹងបានន័យថាយើងទៅណាមកណាវាមានភាពដូចថាភាពកក់ក្ដៅមួយដែលជាចំណេះវិជ្ជាយើងធ្វើឲ្យយើងផ្ដល់ភាពដូចថាទំនុកចិត្តលើយើងបើយើងអត់អានគឺដូចថាចំណេះវិជ្ជាក៏វាតាមនឹងដែរធ្វើឲ្យយើងមានអារម្មណ៍មួយថាភ័យប៉ុន្តែបើយើងអានច្រើនគឺយើងកើនចំណេះវិជ្ជាយើងកាន់តែច្រើនដែរជាការពិតណាស់សៀវភៅជាប្រភពដ៏សម្បូរបែបសម្រាប់មនុស្សគ្រប់គ្នាការអានពិតជាមានអត្ថប្រយោជន៍ម្យ៉ាងវិញទៀតវាប្រៀបបីដូចជាការសិក្សាឬស្វែងយល់ពីរឿងរ៉ាវផ្សេងៗទៀតដែលអ្នកនិពន្ធបានចងក្រងឡើងទុកសម្រាប់ឲ្យមនុស្សជំនាន់ក្រោយបានយល់ដឹងបន្តទៅទៀតគួរបញ្ជាក់ថានៅក្នុងបណ្ណាល័យសម្បូរទៅដោយសៀវភៅគ្រប់ប្រភេទដូចជាប្រវត្តិសាស្ត្រប្រជុំទំនៀមទម្លាប់ខ្មែរសៀវភៅប្រឡោមលោកនិងសៀវភៅជាច្រើនទៀតយុវជនចឹងទូចនិស្សិតឆ្នាំទី3ផ្នែកអក្សរសាស្ត្រខ្មែរនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានលើកឡើងថាចំណូលចិត្តរបស់គាត់គឺការអានសៀវភៅព្រោះការអានសៀវភៅបានផ្ដល់ចំណេះដឹងជាច្រើនជាទូទៅយុវជនចឹងទូចឧស្សាហ៍ចូលអានសៀវភៅនៅក្នុងបណ្ណាល័យបាទជាការពិតហើយគឺសៀវភៅគឺជាទីពេញចិត្តរបស់ខ្ញុំព្រោះថាការអានសៀវភៅវាផ្ដល់ជាចំណេះដឹងជាច្រើនសម្រាប់ខ្ញុំក្នុងការសិក្សាមែនតើទៅរឿងសៀវភៅភាគច្រើនដែលខ្ញុំទៅអានគឺទៅបណ្ណាល័យដែលយើងនៅភូមិន្ទភ្នំពេញយើងមានបណ្ណាល័យសម្ដេចហ៊ុនសែនហើយនឹងនៅវិទ្យាស្ថានភាសាបារាំងយើងមានបណ្ណាល័យមួយដែរហើយនឹងនៅមជ្ឈមណ្ឌលបូប៉ាណាក៏យើងមានសៀវភៅដែរជាទូទៅក្នុងមួយសប្តាហ៍ខ្ញុំចូលបណ្ណាល័យបើសិនជានៅភូមិន្ទភ្នំពេញនេះខ្ញុំចូលជាទូទៅ3ដងក្នុងមួយសប្តាហ៍គឺនៅចន្លោះពេលម៉ោងដែលទំនេរហ្នឹងមានម៉ោងខ្លះនៅក្នុងមួយថ្ងៃខ្ញុំរៀនតែ3ម៉ោងទេអញ្ចឹងតពីហ្នឹងខ្ញុំចូលបណ្ណាល័យគួរបញ្ជាក់ថាបណ្ណាល័យមិនមែនត្រឹមតែជាកន្លែងសម្រាប់យុវវ័យក្នុងការអានសៀវភៅប៉ុណ្ណោះទេតែវាជាកន្លែងសម្រាប់យុវវ័យធ្វើការងារសាលាធ្វើលំហាត់និងធ្វើកិច្ចការស្រាវជ្រាវផងដែរក្នុងភាពមមាញឹកជាមួយនឹងការពិនិត្យទៅលើសៀវភៅដែលសិស្សខ្ចីយកទៅអានលោកឆិតឈឿនបណ្ណារៈនៃបណ្ណាល័យហ៊ុនសែនបានមានប្រសាសន៍ឲ្យដឹងថាជារៀងរាល់ថ្ងៃមានចំនួនមនុស្សចូលអានច្រើនហើយភាគច្រើនគឺជាសិស្សនិងនិស្សិតចំណែកឯចំណូលចិត្តនៃការអានវិញគឺនិស្សិតចូលចិត្តអានសៀវភៅប្រភេទខុសៗគ្នាជារួមសឹងជារៀងរាល់ថ្ងៃមកហើយភាគច្រើនជានិស្សិតនៅក្នុងភូមិន្ទភ្នំពេញនឹងតែម្ដងអញ្ចឹងមាននិស្សិតមកពីខាងក្រៅទេមានចំនួនវាមិនសូវច្រើនប្រហែលទេប៉ុន្តែភាគច្រើនដល់មកនិស្សិតពេទ្យមកអង្គុយខាងក្រៅគេអត់សូវចូលចំពោះសៀវភៅដែលចូលចិត្តភាគច្រើនរឿងប្រឡោមលោកអ្នកខ្លះរៀន IT តែមើលសៀវភៅរឿងដែរជាការពិតណាស់បច្ចុប្បន្នហាងកាហ្វេទំនើបជាច្រើនត្រូវបានបង្កើតឡើងដែលផ្ដល់ភាពងាយស្រួលសម្រាប់យុវវ័យក្នុងការជួបជុំអានសៀវភៅនិងធ្វើការងារផ្សេងៗយ៉ាងណាមិញក៏មានយុវជនមួយចំនួនបានយកបណ្ណាល័យជាកន្លែងពេញនិយមសម្រាប់ខ្លួនក្រៅពីការសិក្សាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌
ចាលោកអ្នកស្ដាប់ជាទីគោរពមុននេះខ្ញុំបិទបញ្ចប់កម្មវិធីផ្សាយព័ត៌មានប្រចាំព្រឹកថ្ងៃទី21តុលានេះនាងខ្ញុំសូមសង្ខេបជូនពីព័ត៌មានសំខាន់ៗឡើងវិញប្រទេសជប៉ុនបានផ្ដល់ជំនួយឥតសំណងជាង$100,000សហរដ្ឋអាមេរិកដល់ប្រទេសកម្ពុជាសម្រាប់គម្រោងពង្រឹងប្រព័ន្ធថែទាំសុខភាពមាតានិងទារកនៅខេត្តកំពង់ចាមពិធីចុះហត្ថលេខាលើកិច្ចសន្យាផ្ដល់ជំនួយឥតសំណងនេះបានធ្វើឡើងនៅថ្ងៃទី20ខែតុលានៅម៉ោងប្រមាណជា3រសៀលនាសាលប្រជុំធំរបស់ស្ថានទូតជប៉ុនអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1រដ្ឋសភានឹងជួបពិភាក្សាជាមួយនឹងមន្ត្រីទូតអូស្ត្រាលីនិងតំណាងប្រជាពលរដ្ឋស្ដីពីបញ្ហាជនភៀសខ្លួនអូស្ត្រាលីមកកម្ពុជានៅថ្ងៃទី21តុលានៅវិមានរដ្ឋសភាកិច្ចជំនុំនេះធ្វើឡើងខណៈដែលរដ្ឋាភិបាលបានប្រកាសជាថ្មីថាខ្លួនមិនផ្លាស់ប្ដូរចំពោះកិច្ចព្រមព្រៀងទទួលជនភៀសខ្លួននោះទេជាបន្ទាប់ពីបញ្ចប់កិច្ចប្រជុំរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីរសៀលម៉ោង3ថ្ងៃទី20ខែតុលានៅវិមានរដ្ឋសភាទៅលើលក្ខណៈសម្បត្តិក្នុងការជ្រើសរើសអគ្គលេខាធិការនិងអគ្គលេខាធិការរងនៅមិនទាន់មានការសម្រេចបែបណានៅឡើយទេពោលគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែខ្វែងគំនិតគ្នានៅឡើយចំពោះបញ្ហានេះចាត្រឡប់មកនិយាយអំពីព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះវិញគឺផ្ដើមជាដំបូងពាក់ព័ន្ធទៅនឹងលោកជូកូវីដូដូនៅថ្ងៃទី20ខែតុលាបានចូលស្បត់កាន់តំណែងដើម្បីបំពេញតួនាទីជាប្រធានាធិបតីឥណ្ឌូនេស៊ីហើយការចូលកាន់តំណែងរបស់លោកធ្វើឡើងបន្ទាប់ពីទទួលលទ្ធផលបោះឆ្នោតយ៉ាងចម្រូងចម្រាសជាមួយនឹងភាគីបកប្រឆាំងតែយ៉ាងណាក៏ដោយលោកនៅតែទទួលបានការគាំទ្រហើយអិសរាជជនបរទេសជាច្រើនអ្នកក៏បានចូលរួមអបអរសាទរនៅក្នុងពិធីនោះផងដែរចាក្រុមអ្នកស៊ើបអង្កេតអាល្លឺម៉ង់បានចាប់ប្រកាន់ក្រុមឧទាមគាំទ្ររុស្ស៊ីនៅភាគខាងកើតប្រទេសអ៊ុយក្រែនថាជាអ្នកបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ី MH17 ដោយប្រើប្រាស់គ្រាប់មីស៊ីលដែលពួកគេរបូតបានពីកងទ័ពរដ្ឋាភិបាលអ៊ុយក្រែននេះបើតាមការបញ្ជាក់ដឹងពីប្រព័ន្ធផ្សព្វផ្សាយកាលពីថ្ងៃទី19តុលាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FMកម្មវិធីផ្សាយព័ត៌មានប្រចាំព្រឹកថ្ងៃទី21តុលានេះបានឈានចូលដល់ទីបញ្ចប់អរគុណអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តរួមទាំងអរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់យើងខ្ញុំតាំងពីវិនាទីចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់ក្រៅពីការស្ដាប់ព័ត៌មានតាមរលកធាតុអាកាសប្រិមិត្តក៏អាចតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មាននៅទីសំខាន់ជាពិសេសគឺព័ត៌មានទាន់ហេតុការណ៍និងថ្មីនៅលើគេហទំព័ររបស់វិទ្យុវិទ្យុដែលមានអាស័យដ្ឋាន www.vayofm.com ក្រៅពីការស្ដាប់ព័ត៌មានពេញ1ម៉ោងក៏ដូចជាព័ត៌មានខ្លីពីវិទ្យុវិទ្យុប្រិមិត្តក៏អាចចូលរួមតាមដានស្ដាប់កម្មវិធីព័ត៌មានថ្ងៃនេះរបស់វិទ្យុវិទ្យុផងដែរដែលបានផលិតឡើងដើម្បីបំពេញបន្ថែមទៅលើការផ្សាយព័ត៌មានរបស់វិទ្យុវិទ្យុដែលមានជារៀងរាល់ម៉ោងចាកម្មវិធីព័ត៌មានថ្ងៃនេះគឺមានដំណើរការផ្សាយផ្ទាល់ចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង 7 រហូតដល់ម៉ោង 8 ព្រឹកដែលជាការដកស្រង់ព័ត៌មានចេញពីគេហទំព័រក៏ដូចជាសារព័ត៌មានដែលបានចេញផ្សាយជារៀងរាល់ព្រឹកប្រចាំថ្ងៃផងដែរចាខណៈនេះនាងខ្ញុំឆេងស្រយាព្រមទាំងសហការីនៃកម្មវិធីផ្សាយព័ត៌មានសូមអរគុណនិងសូមជម្រាបលាកម្មវិធីព័ត៌មានឧបត្ថម្ភដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នក